ក្រសួងធនធានទឹកប្រកាសឲ្យពលរដ្ឋនៅជាប់តំបន់ជួរភ្នំនិងជាប់ផ្លូវទឹកប្រុងប្រយ័ត្នខ្ពស់ចំពោះទឹកចំនួនក្រសួងធនធានទឹកនិងអូតូនិយមនៅព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2022នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសនៅកម្ពុជាចាប់ពីថ្ងៃទី7ដល់ថ្ងៃទី13ខែកញ្ញាឆ្នាំ2022ក្រសួងធនធានទឹកបានបញ្ជាក់ថាព្រះរាជាណាចក្រកម្ពុជាទទួលរងឥទ្ធិពលពីប្រព័ន្ធសម្ពាធទាប ITCZ សម្ពាធទាបនិងខ្យល់មូសុងនៃរដីបក់ក្នុងល្បឿនពីម៉ាស៊ុំទៅបង្គួរស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី33ទៅ35អង្សាសេនិងអាចមានភ្លៀងនៅក្នុងកម្រិតពីម៉ាស៊ុំទៅបង្គួរក្នុងនោះតំបន់ខ្លះក៏មានភ្លៀងធ្លាក់ច្រើនដោយអន្លើលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់តំបន់កំពង់រៀបសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីម៉ាស៊ុំទៅច្រើនលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់តំបន់មាត់សមុទ្រសីតុណ្ហភាពអតិបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេនឹងអាចមានភ្លៀងនៅក្នុងកម្រិតពីម៉ាស៊ុំទៅច្រើនលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ដោយឡែកសម្រាប់ប្រជាពលរដ្ឋរស់នៅបណ្ដាខេត្តនៅក្នុងភូមិសាស្ត្រជាប់តំបន់ជួរភ្នំទីទំនាបនិងជាប់ផ្លូវទឹកសូមបង្កើនការប្រុងប្រយ័ត្នពោះចំពោះចំនួនទឹកភ្លៀងចាប់ពីថ្ងៃទី6ដល់ថ្ងៃទី9ខែកញ្ញានិងនៅលើផ្ទៃសមុទ្រមានភ្លៀងខ្យល់និងរលកសមុទ្រខ្ពស់ចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែកញ្ញា